ញ៉ែវិញអើយដាក់ក្បឿនដាក់ ហើយមិនទៅចេញហែងវិញអាចជាប់គុក អាថោនឹងដេកមួយគេទៀតហើយ អែម អាហ្នឹងឆ្លៀតឱកាសឆ្លៀតឱកាស ចុំអោគេទៀត ឆ្លៀតឱកាសម៉ែ បឺតមាត់ណា ចិត្តនឹងអូខេម៉ែ ហេរកស្ងៀមវាគាត់ងាយបានធ្វើអញ្ចឹងណា ក្បឿន ហេទៅដាក់វាទៅ ដាក់អូនក្បឿនឯងភ្ញាវិញអើយដាក់ក្បឿនដាក់ ហើយមិនទៅចេញហែងវិញអាចជាប់គុក អឺ ហែងហ្នឹងអញប្តឹងឡើយអាចជាប់ប្រមាថ ដឹងតែដេកអោបគេមួយថ្ងៃហ្នឹង ក្បឿនចិត្តឡើងក្បឿនចិត្តឡើង ចុះថងស្អីអញដេកមួយមុខជាសអាចប់គុកនេះ ហេដេកអញ មិនមិនមកអញដេកមួយអូ ចង់ដេកមួយបញ្ជាតែយកសពខ្ញុំ គ្មានទេ អូពើម៉ាញ៉ាសុទ្ធយកសពឃើញឯងដេកអោបអញមិនសោះ តែចិត្តអញក៏មិនមិនអញយកសពតែធ្លាក់ភុក មិញសិតថៅបង្គាបទៀតមិញ អេកុំចេះតែនិយាយ អញឃើញបឺតមាត់គ្នាទេមិញ បង្ជាពលឺហា លើមិន អាទៅហាវមកចង់ប៉ះខ្លួនប្រាណអញអញទៅឲ្យដងជាណា ហេបន្ទុកអញក្បឿននាំថោកអាយូរ ទេយើងស្នេហាគ្នាអូ ទឹកមាត់ជួយជូតវិញអៅអើហើយណៃហើយ ឲ្យសុំមកតែស្រឡាញ់អញពេក ហត់ទៀតធ្វើឡាប់វាចង់ស្គួតវាក្បឿនអត់យល់ ថាតែបងប្អូនថ្លៃ តើបងបងមកស្ដាប់ខ្ញុំរៀប review ជាមួយនឹងឈុតមុខ TQ ទាំងអស់គ្នានិយាយទៅលេការពារកម្ដៅថ្ងៃ TQ គឺវាល្អប្រើខ្លាំងមែនតើមកជួយការពារកម្ដៅថ្ងៃបាត់បង់ស្នាមស្លក់អីហ្នឹងសំខាន់ជួយកាត់បន្ថយស្នាមឲ្យខ្មៅនិងដកក្រោមភ្នែកបងប្អូនជាពិសេសហើយខ្ញុំប្រើរងថ្ងៃអត់មានប៉ះពាល់ស្បែកមុខខ្ញុំឯងបងប្អូនមានតែជួយមុខខ្ញុំតឹងណែនក្មេងជាងវ័យហ្មងសំខាន់លាបម៉ានដងក៏ចូលមុខអស់អត់ដែរបងប្អូនអត់មានកក់សភីសភូជាពិសេសហាធន់នឹងទឹកទៀតបងប្អូនហើយពេលលាបលើស្បែកមុខទៅថយមុខយើង glow glass skin ហ្មងបងប្អូនអត់មានលក្ខណៈថាសភូឬក៏ផ្ទៃផ្តែអីណាអត់មានទេនិយាយទៅរបស់ល្អចេះតែណែនាំឲ្យបងប្អូនបានស្គាល់បានដឹងអញ្ចឹងណាហើយឈុតមុខ TQ ហ្នឹងមួយឈុតវាក៏មានយប់មួយថ្ងៃមួយបងប្អូនបើពេលយប់វិញជួយរកបញ្ហាស្បែកមុខមិនថាមុនតូចមុនធំចំសរសៃក្រហមបែកអាចរួយចំកណាត់កូនអីគឺប្រើបានបងប្អូនហើយប្រើពី3ថ្ងៃទៅមួយអាទិត្យគឺឃើញផលតែម្ដងសំខាន់ ingredient វាចេញមកពីប្រទេសកូរ៉េសុទ្ធៗហ្មងហើយបើបងប្អូនចង់បានអីអាចតាក់ទងទៅ page ទូចបាន។